នៅមួយថ្ងៃមុនអ្នកលេងដាក់ mod ទទួលបានកាដូពីGarena Free Fire ម្នាក់ម្នាក់ ban account ខ្ទេចដោយសារតែបរិភីងភីមានចិត្តចង់ដឹងថា friend នៅក្នុង game បរិភីងភីមានអ្នកគេបានកាដូពីGarena Free Fire អត់ឥឡូវនេះយើងចូលបុគ្គលទី1មើលឈ្មោះទឹកអស់ចាដែរតែជប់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 ស្រឡាញ់ចេណាធំបៀអើយ ពីណាគេចេះអានអញខ្លួនឯងទៅបរាភីងភីអត់ចេះអានទេតែបើពីណាគេចេះអានមិនបាច់ comment ប្រាប់ពីក្នុងវីដេអូហ្នឹងទេហាមដាច់ខាតខ្ញុំក៏បានឆែកចោះឆែកពី3នេះដូចមានអីទេធម្មតាធម្មតាទេមិញហ្នឹងឃើញឈ្មោះខាងប្រុសឥឡូវឈ្មោះខាងស្រីម្ដងអូសង្សារគេទៅនេះតាមពិតទៅខ្ញុំអត់គួរណាដែលសង្ស័យ friend នៅក្នុង game ខ្ញុំសោះព្រោះថាពួកគាត់រាល់ថ្ងៃលេងដូចអាចจะដាក់ mod អីគាត់ ហើយទីបំផុតបរាភីងភីរកបានម្នាក់ឯនេះជួយបង្កប់ឯអាគេបើតែខោឲ្យបាតាស្លាស់ចោះ ហឹមអាម៉េចទេ ឥឡូវប្រភីងភីងនឹងតាមរោទៀតប៉ុន្តែអ្នកទាំងអស់យើងកុំភ្លេច follow ប្រភីងភីងម្នាក់មួយផងហើយមួយទៀតអ្នកទាំងអស់យើងចង់ដាក់ពេជ្រដាក់ពេជ្រខាងទិញវាឥឡូវនេះព្រោះថាតម្លៃសមរម្យហើយគឺ website គាត់លឿនទៀតអញ្ចឹងដោយសារតែ website គាត់លឿនខ្លាំងពេកដាក់ភ្លាមបានភ្លាមមិនបាច់តែ clear game ប្រភីងភីងចូលចិត្តហើយមួយទៀតអ្នកយើងលេង game ទូរស័ព្ទក្តៅអីខ្លាំងទិញកហតកពីប្រភីងភីងមកនិយាយទៅហាត់តែហតកមកបាញ់ខ្លាំងជាងម៉ូទៀតមិនទៅដាក់ម៉ូតអីញ៉ៃញ៉ៃទេបើចង់បានកង្ហាតកអីអាចតាក់ទងមក page ទូមួយនេះបាន page ហ្នឹង page ប្រភីងភីងទេអ្នកទាំងអស់យើងហើយបើរកភាកឃើញនេះមើលក្រោម comment អង្គុយរចោះរឡើងទទួលបានម្នាក់ទៀតហើយនេះជុំពេលណាគេនេះអូ Pro Maskill អូនោះតាមពិតណា Pro Maskill ដាក់មកតិចចោះរងថ្ងៃបាច់ដូចអាចសោះដាក់មកដែរបន្ទាប់ពីអូសរមួយថ្ងៃហើយក៏បានឃើញមួយមួយទៀតដែរតើអស់យើងនេះហើយពួកគាត់នេះសិតតែអ្នកមិនអស់ចាខ្លាំងហើយទូបានមកទៅអើយមើលយើងក៏អត់ចាំចោលយើងអាន friend ចោលទៅបរោភីងភីងក៏ដើររោទៀតគីឡូគាត់មានចឹងណាតែអត់ទេអ្នកឯងព្រោះថារែងទូទូប្រហែលគេឈប់លេងដល់ទៅពេលចឹងគេតម្លាក់រែងមកអស់លីងអ្នកទាំងអស់យើងជួយមើលមើលប្រែកនេះកើតអីគេនេះមើលព្រោះគាត់ខ្វាយតាំងណាស់មិនមើលតាំងហ៎អត់កើតបរោភីងភីងគ្រូធ្វើតាមដែរសិនណាអាប៉ែនេះមានម៉ូតបតែតាំងដល់កោហើយអើយហើយបរោភីងភីងក៏ឆែកមើលអស់លីងដែរថាអត់មានគេដាក់ mod ទេអ្នកទាំងអស់យើងមានតែប៉ុណ្្នឹងចឹងសុបសេចក្តីមក3នាក់មិញប្រហែលជាគាត់ដាក់ mod តែមិនមែនទេអ្នកយើងមកតាមមើលទៅប្រហែលគាត់ជា ban account មើលថ្ងៃខែដែលគាត់គេ ban គាត់ទៅដឹងថាលើសថ្ងៃហ្នឹងទេដល់